Bon bạn học đi của vùng tại vừa kẻ sắp xeនៅ Unity MMORPG បាទបងប្រាប់ Classic Season 3 បាទនៅក្នុងវគ្គនេះប្រធានបទរបស់យើងពី Socket អញ្ចឹងតើការបង្កើត class ថ្មីមួយហើយដាក់ឈ្មោះថា serverSocket បាទជា serverSocket ហើយយើង public class មកចុះជាការចាប់ដើមដំបូងគឺបាទ just going to be status socket socket which is using system of network socket server socket public status void start server នៅក្នុងនេះផងដែរគឺ pass ឲ្យនៅ integer ពី port មកការ set អូខេអញ្ចឹងserver គឺតែមាននៅឈ្មោះអញ្ចឹង server title set equal to of a WoW classic season 3 hold on Unity3d MMORPG Cambodia my WoW classic season 3 okay message about the print which is going to be Authentication server start TCP connection port which is the port okay automated which is នៅយើងមានរាល់បញ្ហាដែលយើងត្រូវធ្វើទី1គឺ which is going to be buffer pool បាទទី1ណា buffer pool.initialize បន្ទាប់ពី buffer pool initialize វាចាប់ចូលមកកាន់ packet pool initialize វាចាប់ចូលមកកាន់ document pool initialize packet reader pool dot initialize dot initialize packet writer pool dot initialize ហើយនៅពេលចប់អស់គឺ just going to be console.pip បាទឥឡូវនេះយើងធ្វើការចូលមកកាន់ program បន្តិចបាទក្នុង program នេះអូខេយើងតាមមើលបន្តិចណាតែយើងនិយាយថា serverSocket dot start server ហើយ port នេះគឺធ្វើការរកនៅ56 បាទជិតដាក់ទៅបាទមិនគេដល់នេះគេធ្វើការ press play ឥឡូវបាទគឺទេបទៅមិនទាន់ start ទេបាទគាត់ថាពេលមិនទាន់តែមានស្អីបងបាទបាទមិនទាន់មានស្អីបងបាទអូខេយ៉ាងណាមិញអ្វីយើងត្រូវធ្វើបន្តទៀតឥឡូវនេះគឺចានេះទៅការ initialize នៅ serverSocket set equal to new socket address family dot internal network socket type dot string protocol type dot tcp ហើយបន្តទៀតគឺយើងត្រូវការចងនៅយើងត្រូវការបង្កើតបាន IP endpoint សម្រាប់ Unity client អាច connect ចូលមកកើតដូច្នេះហើយគឺ which is going to be នៅខាងលើនេះជំនាញវា public status IP endpoint បាទ server endpoint server endpoint set equal to IP endpoint IP address របស់នេះឲ្យ power port បន្តទៀតគឺយើងចាប់ផ្ដើមធ្វើការបង្ហាញនេះវាថា serverSocket which is serverSocket which is bind no
server endpoint បាទហើយបន្តមកទៀតគឺ serverSocket which is not listen listen okay អញ្ចឹងនៅកន្លែង listen នេះខ្ញុំទៅការបង្កើតនៅ game setting មួយដែលឲ្យនេះអំពី which is called the get server backlog បាទក្នុងការដែល delay ឬក៏ក្នុងការ connect ចូលមកយ៉ាងម៉េចបាទអញ្ចឹងអានេះគឺចាំមើលថា get pool side កន្លែងនេះនិយាយអំពី get server log public status read only pass out in the integer get maximum server listen which is going to be backlog ហើយទៅការសេរីចូលទៅកាន់តាមតែ5មួយតាមនេះឥឡូវទៅការចូលមកកាន់ serverSocket វិញហើយកន្លែង listen និយាយថា game setting .get maximum server listen backlog បាទអូខេអ្វីយើងត្រូវធ្វើបន្តទៀតឥឡូវនេះគឺយើងចាប់ផ្ដើមខ្ចីនៅ C បន្តិចបាទយើងចាប់ផ្ដើមខ្ចីនៅ socket AC បន្តិចដើម្បីចាប់ផ្ដើម accept នៅ connection បាទនិយាយថា accept connection អូខេ socket AC បន្តិចបាទឬក៏និយាយថា var ARGS accept សេរីក៏ទៅកាន់ ARGS pool which is not ran but ran ហើយបន្តមកទៀត ARG accept which is not complete plus equal ហើយកន្លែងនេះគឺមាននៅ event មួយបាទដែលយើងទៅចងទុកដូច្នេះខ្ញុំនឹងទៅការបង្កើតនៅក្នុងបន្តិចគឺ which is going to be private status void which is going to be on complete but hierarchy which is going to be object sender being the object s which is going to be socket using event b how I go in the company command a switch more that contain but they use a switch a which is called last operation the last operation how I go I'll enter I add the missing case but that mean like goodអ្វីក៏ដោយមានការជាប់ពាក់ព័ន្ធជាមួយ accept connect disconnect យ៉ាងម៉េច receive យ៉ាងម៉េច receive from បាទអញ្ចឹងពួកនេះគឺបើសិនជាយើងមើលឥឡូវឃើញថាពួក receive from នេះគឺ UDP បាទនេះគឺ UDP ណាឲ្យតែមាន from ចេះគឺ UDP send to នេះគឺ UDP នេះបាទអញ្ចឹងនៅក្នុង network IOCP close to hardware គឺយើងវានៅតែដូចគ្នានៅក្នុង APM តែ APM គឺយើង participate នៅក្នុងបែបទៅលើការ connect បាទទោះបីជា IOCP ក៏ដោយក៏ UDP ដូចគ្នាបាទអត់ connect ទេ UDP ក៏ដែរ connect ទេតែក៏ UDP ក៏ connect ក៏បាទ connect ក៏ដូចគ្នាមិនក៏ដោយមែនថាមិន connect តែក៏ណា connect វាខុសគ្នាបាទTCP នៅពេលដែលយើង connect ទៅកាន់ server គឺវាអញ្ចឹង TCP នៅពេលដែលយើង connect ទៅកាន់ server គឺវាត្រង់ថានៅពេលដែល client disconnect គឺយើងត្រូវធ្វើការ send request ឬក៏មាន backup អីចឹងដើម្បី disconnect ទៅ client ប៉ុន្តែ UDP យើង call connect កើតក៏ប៉ុន្តែគាត់ថានៅពេលដែល client ហ្នឹង disconnect យើងអត់មានចាំបាច់ call ឲ្យ disconnect ឬក៏ call ឲ្យកាត់ផ្តាច់ connection នេះយើងអត់មានទេបាទអញ្ចឹងវាខុសគ្នាទៅអញ្ចឹងអញ្ចឹងមានន័យថា UDP ក៏អាច call នៅ connect ក៏ដូចគ្នាអាច call នៅ function connect ណាបាទដូច TCP បានដូចគ្នាក៏ប៉ុន្តែក៏នៅពេលដែលកាត់ផ្តាច់ connection ក៏ខុសគ្នារវាងមួយទៅប្រាប់មួយអត់ប្រាប់បាទប្រាប់ហ្នឹងគឺ TCP អត់ប្រាប់ហ្នឹងគឺ UDP បាទក៏ចាំប៉ុណ្ណឹងអាហ្នឹងគឺហើយមួយទៀតគឺ UDP យើង call connect ក៏បានយើងមិន call connect ក៏បានបាទឲ្យតែដឹង address គឺ send យកហ្នឹងបាទអញ្ចឹងតែខ្ញុំដាក់បន្តិចណាបាទកន្លែងនេះសង្កត់មកយល់ on complete បាទអញ្ចឹងយើងតបចំនៅ event ឡើងមកទៀតនៅកន្លែងនេះហើយបន្តមកទៀតអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវធ្វើការបង្កើតនៅ accept pending ហើយនិង accept process បាទ private status void which is going to be
accept pending object as socket async event AE ហើយវាទៅនៅក្នុងនោះមាន4អញ្ចឹងខ្ញុំធ្វើការដាក់ធៀបទៅមិនមានតែ4ទេធៀបទៅត្រូវយកពណ៌នេះទៅយកនៅពណ៌នេះគុណនឹង2បាទលើកឡើងតំណាងនេះមួយប៉ុន្តែគុណនឹង2អូខេយ៉ាងណាមិញ process accept process ហើយនៅកន្លែងនេះគឺ which is going to be receive process ហើយនៅកន្លែងនេះគឺ which is going to be receive process but accept pending accept process receive pending receive process ខ្ញុំឆ្លេចតាវាត្រូវគុណនឹង3មែនតើពីព្រោះ accept នេះគឺបើសិនជា accept error គឺត្រូវមានមួយទៀតបាទអញ្ចឹងមកថាបាយចង់វាត្រូវមានមួយទៀតបាទ accept អានេះគឺ accept error បាយចង់ accept error ហើយនៅខាងក្រោមនេះគឺត្រូវមាននៅ receive error បាទ receive error បាទអញ្ចឹងបើយើងទៅធ្វើម្ដងមួយតែខ្ញុំដាក់ចែបងប្អូនបានឃើញថានៅអ្វីដែលទៅធ្វើបាទអញ្ចឹងពី accept pending រហូតដល់ receive error នេះបាទអូខេហើយយើងចូលធ្វើម្ដងមួយប៉ុន្តែមិនច្រើនតែកូដទៀតបន្តិចទេបាទនៅក្នុងការទី1គឺជាការចាប់ផ្ដើមនិយាយថា which is accept socket set equal to control អញ្ចឹង accept socket set equal to control បាទនេះគឺមានន័យថាបើពេលក្រោយ accept connection success ឬក៏មិន success ឬក៏យើងធ្វើការ set នៅ socket ឲ្យចូលក្នុង accept socket គឺយើងធ្វើការ reset បើយើងចំទៅឧទាហរណ៍ថាដូចយើងបាននិយាយពីខាងដើម accept socket ឬក៏ accept success បាទ accept ជោគជ័យឬក៏បរាជ័យគឺ reset នៅកន្លែងហ្នឹងដែលយើងនិយាយទៅ set equal to null ហ្នឹងដើម្បីកុំឲ្យវានៅ store ទុកអា socket ពីមុនដែលបាន accept បានហ្នឹងតមកទៀតគឺ just accept pending បាទ set equal to serverSocket which is the accept async បាទ accept async ឲ្យផាយទៅ E ដែលជា socket async event ចុងក្រោយគឺបើសិនជា accept connection which is pending for គឺ which is going to be accept process ផាសឲ្យនៅ S ហើយ E ហើយទៅ S E អញ្ចឹងនៅក្នុងការនៃកន្លែងនេះគឺបើសិនជា accept pending អ្នកដែល connect ចូលមកដំបូងគឺវា turn false អញ្ចឹងមានន័យថាវាចាប់ផ្ដើម accept ឲ្យយើងតែម្ដងវាចាប់ផ្ដើម calculate accept process យើងប៉ុន្តែនៅក្នុងករណីមួយដែលមានអ្នកម្នាក់ទៀតដែល connect មកតំគ្នាគឺនៅក្នុងករណីកន្លែងហ្នឹងគឺវានឹងធ្វើការចាប់ចូលទៅកាន់ event អញ្ចឹងមានន័យថាវាធ្វើការចាប់ចូលមកកាន់ on complete នេះអញ្ចឹងយើងត្រូវធ្វើការយកនៅ accept process នេះ copy ហើយយកមកដាក់នៅខាងក្នុង accept កន្លែងនេះបាទប៉ុណ្្នឹងហើយអញ្ចឹងម្ដងទៀតណាបើសិនជាអ្នកទីឧទាហរណ៍ថាមាន2អ្នក connect មកនេះអ្នកទី1 connect មកមុនគឺវាប្រកាសជា return false អញ្ចឹងវាទៅការចាប់ចូលមកកាន់ accept process អញ្ចឹងអ្នកទី2ដែល connect មកព្យាយាម connect មកលឿនពេកក៏ធ្វើការ return accept pending នេះទៅកាន់ flow ដូច្នេះហើយគឺដោយសារតែ accept process នេះកំពុងតែរវល់អញ្ចឹងហើយគឺវានឹងធ្វើការចាប់ចូលមកកាន់ on complete event ហើយវាធ្វើការ call បាន accept process នេះនៅពេលដែល accept process នេះចប់អញ្ចឹងវាលក្ខណៈមួយ work បាទវា working ដូច circle លក្ខណៈមួយ circle ពីកង់ណាបាទទៅមកបាទអញ្ចឹង accept pending នេះ true គឺធ្វើការចាប់ចូលមកកាន់ event accept pending នេះ false គឺធ្វើការ call ដល់យកបាទអាហ្នឹងគឺនៅក្នុង IUCP ប្រភេទ IUCP server អញ្ចឹងគឺដូចគ្នាតែគ្រាន់តែខ្ញុំបញ្យល់ប៉ុណ្ណឹងនិយាយទៅគឺថាសឹងថាទាំងអស់និយាយទៅដូចតែគ្នាបាទទាំងអស់សូម្បីតែ receive អញ្ចឹងសូម្បីតែ send បាទដូចតែគ្នាឥឡូវក្នុង process នេះបាទ if ដូចជា e. កន្លែងនេះខ្ញុំវាផ្លិចទៅទៀតបាទយល់ចំដែរចឹងមិនតាបាទអូតែ e. socket error socket error dot success
và những cái miếng này thì những pha nhưng lại những cái gì người ta message box print out gì người ta which is going to be Unity3d client has been yeah wow come on okayอย่างนั้นมันคือយើងទៅធ្វើការបង្កើត client session បាទ which is based on socket មួយ client session មួយ okay អញ្ចឹង create client session which is one connection one CS ដែលជា client session ហើយកន្លែងក៏យើងចាប់ផ្ដើមទទួលម្ដងទៀតនៃការ accept ហើយនិយាយថា accept pending បាទ accept pending ផាសឲ្យនៅ S ហើយនឹង E ដែលយើងមានហ្នឹងបាទអូខេអញ្ចឹងឥឡូវយើងទៅការចូលមកកាន់ accept connection នេះនៅកន្លែងនេះបាទគឺចាំមើលខ្ញុំទៅការខ្ញុំនិយាយទៅជួយបាទចា so នៅកន្លែងនេះគឺយើងអ្វីយើងត្រូវធ្វើបាទគឺយើងមកនិយាយថា accept pending no ឲ្យផាសឲ្យនៅ ALGS ដែលជា accept ដែលយើងបានចងទុកក្នុងលើនេះហើយហេតុអីបានជា null នេះ null កន្លែងនេះគឺដោយសារតែយើងដោយសារតែពេលដែលយើង start នៅ server គឺយើងវាអត់មាននៅ object បាទជា parameter ឬក៏យើងមាន object parameter នៅនេះក៏បានមានដូចជា object s ចេះហើយយកនៅ s នេះយកមកដាក់នេះក៏បានចេះប៉ុន្តែនៅក្នុង program គឺយើងទៅ set null បានបាទនៅកន្លែងនេះចាអញ្ចឹងពេលក៏យើងក៏យើងមានឲ្យផ្សេងយើងមានឲ្យនៅក្នុង option នេះយើងអាចធ្វើ set កើតអូខេទោះបីយ៉ាងណាក៏ដោយ sample មិនអញ្ចឹង sample អញ្ចឹងនេះគឺជាដំណាក់កាលទី1នៃការបង្កើតបាទនៅ serverSocket